្លែកប្រខូចបង្ហាញសម្រស់ថ្មីក្រោយវះកាត់កែសម្ផស្សបានជិត2ខែមហាជនអ្នកគាំទ្រតារាសម្ដែងប្រខូចច្បាស់ជាធ្លាប់បានសរសើររួចមកហើយពីរូបសម្រស់ធម្មជាតិពោពេញដោយមន្តស្នេហ៍មានថ្ពាល់ខួចរបស់លោកតាំងពីចាប់ផ្ដើមចូលប្រឡូកក្នុងវិស័យសិល្បៈដំបូងដំបូងជាងណាមិញកាលពីអំឡុងខែតុលាឆ្នាំ2022កន្លងទៅមហាជនក៏ហាក់មានការភ្ញាក់ផ្អើលណាស់ដែរក្រោយពីលោកបានទៅវះកាត់កែសម្ផស្សកែកុនទម្រង់ផ្ទៃមុខនិងច្រមុះបើទោះសម្រស់ធម្មជាតិរបស់លោកស្រស់ស្អាតទៅហើយនោះជាក់ស្ដែងក្រោយវះកាត់កែកុនចំណុចខ្លះនៅលើទម្រង់មុខប្រខូចក៏ធ្លាប់បានបង្ហោះបង្ហាញពីរូបភាពទៅតែវះកាត់ប្រមាណបានជិត1ខែដែលកាលនោះនៅមិនទាន់បាត់ស្រកស្លាកស្នាមវះកាត់នៅឡើយដែលធ្វើឲ្យមើលមិនដឹងពីសម្រស់ក្រោយវះកាត់របស់លោកឲ្យច្បាស់នោះទេចឹងណាទៅប្រមាណជា2ខែក្រោយវះកាត់តារាប្រុសរូបនេះក៏បានបង្ហាញរូបភាពថ្មីៗជាបន្តបន្ទាប់ធ្វើឲ្យមហាជនចាប់ផ្ដើមចាប់អារម្មណ៍ទៅនឹងផ្ទៃមុខដ៏ស្រស់សង្ហារបស់លោកជាថ្មីដែលមើលទៅពិតជាស្រស់ស្អាតប្លែកម្យ៉ាងពីសម្រស់ធម្មជាតិពីមុនរបស់លោក